ហៅអស់ស្រីអ្នកនាងគ្នាអមមើលសាត់មួយទឹកអាតេងទូរស័ព្ទថតអត់ទាន់ទេព្រោះអីទូរស័ព្ទតែជាប់បាញ់ហ្គេមនឹងឯនាងគ្នានេះអមមើលអាយសាត់មួយទឹកលេងមួយទឹកច្រើនមិញហ្នឹងមួយទឹកច្រើននោះនោះអាពួកទឹកហើយលោកអូពួកលោកអីមួយទឹកអាលោកមួយទឹកដែរតាលោកនោះឃើញលោកគេលោះស្នាប់វាអមយើងទៅទីណាអមកន្លែងគេបើដើរធីងទៅលេងទៅហ្នឹងហើយអាពួកនេះវាតន់មួយទឹកហើយទេពួកអាពួកព្រាបនេះអាវាគាត់អត់តន់មួយទឹកហើយទេព្រោះតែអពុនឹងអត់ទៅចូលចិត្តងុយទឹកឯងក៏មិនដែរចូលចិត្តត្រាំទឹកហ្មងវាអត់ទៅចូលទៅវាអត់ទៅកលាស់ស្លាប់ដូចពួកអលោកពួកអីអពុអលោកពួកអីចូលទៅកលាស់ស្លាប់ត្រឹតហើយឡើងក្រែងកលងងុយទឹកហើយឡើងឈ្ងួតស្លាប់ទៅអឺនេះវាចូលចិត្តមកត្រាំចឹងហ្មងចូលចិត្តមកដេកត្រាំចឹងហ្មងខាច់មើលអាកូនពូជាអោយតែឃើញនៅតាណាគួយតាណាក៏ដោយអោយតែជាប់ត្រង់ហ្នឹងបើថាអង្គុយផាច់ចំណាញ់ហ្នឹងមកចឹកទៀងអាវទៀងខោអីណាអត់យល់ហ្មងអត់ជលីគូគូស្លូដែរអ្នកគ្នាថ្ងៃមុនអាណិតគ្នាដែរជីនាងទៅចោលទៅករេចោលខ្ញុំអាឆ្មាខំប្រហែលជាឆ្មាខំវាប្រហែលជាចូលកក្នុងចំណាញ់ឆ្មាខំអើឡើងអាចកកតិចឥឡូវទៅជានោះអាចកកខាងជើងនេះនេះនេះអាចកកតែទៅជាអើប្រៀបរបស់ខ្ញុំក្នុងនេះ5អ្នកនរគ្នានេះមកគូគ្នាវាមកគូគ្នាវាហើយអាខាងកើតរបស់ឈ្មោលហើយមេពួកនេះហើយញីនេះអត់តន់ពងឯមសាទេញីខាងក្រោយឈ្មោលនេះញីជាតលោកនេះអត់តន់ពងឯមសាទេតែខុនអសាហ្នឹងខ្ញុំចាប់ឲ្យឈ្មោលដាក់ក្នុងហ្នឹងបាទវារោពងរោអីដែរតែដល់ពងឯណាពងឯនេះទេអឺព្រាបអស់ញួរឲ្យចាំកូនធំធំខ្ញុំយកឈ្មោលដាក់វិញវាឈ្មោលហ្នឹងវាអសាជួនណាអញ្ចឹងដាក់ឈ្មោលក្នុងហ្នឹងអត់កើតទេហើយពីនេះនេះដល់គ្នាឈ្មោលនៅខាងបងឈ្មោលនេះអភ័យចុចទៅសំថតឈ្មោះហ្នឹងនេះអញ្ចឹងបាទខ្ញុំផ្លិចចិត្តទៅសាប់អ្នកនរគ្នាទៅសាប់តែថតយូរវាចឹង slow អឺនេះឈ្មោះអានេះញីអ្នកនរគ្នាជាតិអពកក្រហមនេះញីហើយអានេះឈ្មោះឈ្មោះលេខខាងក្រោយឈ្មោះញីញីកពីសច្រើនជាងប្រាដែរអត់ច្បាស់ទេអ្ហាខ្ញុំចង់កោមែនអត់ចូលលីនេះពពហើយគេងុយទឹកហើយហើយចាប់ដើមហើយយ៉ាងហីហើយអត់យល់ទេនេះអូណោះដេញជួនអូធំដេញជួនអាឈ្មោះមួយហ្នឹងបកកែជួនមែនបើថាឲ្យតញីទៅម្ពងក៏ដោយពងហើយក៏ដោយគាត់ដេញជួនអាគ្នាទៅម្កូនទូចក៏ដេញជួនណាពីខ្ញុំអត់ចូលហ្មងឥឡូវខ្ញុំចាប់មើលបែកមួយគេមួយឯងនេះហ្មងចាំនោះកូនធំចាំចាប់ឈ្មោះដាក់វិញអានោះកូនទី2ហៅលោកមន់រចឹកអានោះអាមន់រចឹកទៅធ្វើពូជអ្នកគ្នាឈ្មោះរយបុកឯងកូនតែវាហិតពងហ
អរដោយសារតែគេក៏ទៅដេញចាក់វាពេកក្លិញគីឡូអីហ្នឹងដេញចាក់វាអើគេមកទឹកហើយគេទៅហាលស្នាមធំហ្នឹងកូនពូចហើយអត់ទៅលេអញ្ចឹងឯងហើយថ្ងៃហ្នឹងខ្ញុំចែកថតជូនអ្នកទាំងគ្នាមើលអញ្ចឹងណាសត្វមួយទឹកមួយអីចឹងឯនេះប្រាដាអាកន្លែងងូតទឹកនេះនេះមានបោះផ្លាកធ្វើថ្ងៃណាទៀតតែចិនធ្វើថ្ងៃទីម៉ាននេះថ្ងៃទី22ខែម៉ាននេះជាខែខែម៉ានដឹងដូចជាខែ8ខែ9ប្រៀបអង្កប្រាដាហើយចាននៅក្នុងអាទឹមយុះចាំខ្ញុំទៅថតឲ្យអ្នកទាំងគ្នាមើលខ្ញុំថតវីដេអូនេះឆាប់សិនអើយខ្ញុំចែកថតជូនអ្នកទាំងគ្នាតើអ្នកទាំងគ្នាសម្រាប់ការអ្នកឆ្លាញ់ថតរបស់ខ្ញុំហើយនឹងការឆ្លាញ់ថតខ្លាំងរបស់ខ្ញុំអញ្ចឹងតាំងពីអញ្ចឹងឆានមកទំនុកបានរសាយដោយសារតែអាសានអត់ចង់រកដោយសារប្រូគាត់ចង់បានអញ្ចឹងលោកឲ្យគាត់មកគូសត្វឡងលោកឲ្យអាកូនពូចយកអាកូនពូចពូចអាកូនពូចរបស់ខ្ញុំមកនេះក៏លោះស្លាប់ទាំងទាំងស្លាញ់នេះតាដោយខ្ញុំបលែងហើយអ្នកទាំងគ្នាបើសិនជាផ្ទះខ្ញុំអត់មានឆ្មាខ្ញុំបលែងបែរខ្ញុំបលែងទាំងអស់ហ្មងអើកលីងលងបលែងអាកាសទេព្រោះវាអាពួកហ្នឹងបលែងទៅក៏វាអត់នៅផ្ទះដែរបលែងទៅវាចេញទៅក្រៅរោស៊ីដល់ពេលល្ងាចអស់មិនវាមកវិញអស់បលែងអាកាសទេកលីងកលងអីហ៎តែឥឡូវហ្នឹងចេញទៅមួយទាំងបលឹមទាំងងឹតងឹតចេញទៅមួយអាក្ដិនអស់ចេញទៅអត់កតុយខ្ញុំជិះម៉ូតូទៅធ្វើការអូននៅកន្លែងជាងប៉ាម៉ូតូនៅកន្លែងជាងប៉ាម៉ូតូបបោជាងប៉ាម៉ូតូមានឈាមបាញ់ញោមអាប់ទៀតវាទុំទៅវាទៅទុំលើបកគោលភ្លើងនៅហ្នឹងមករងមួយតកគូគូគូចូលចូលមកចូលលេខ្លាច់លងតកាអើយខ្លាច់លងតកអបិនេះអត់មានគូញីអ្នកទាំងគ្នាកូនព្រៀបកងោកពណ៌ប្រផែអត់មានគូញីញីញីប្រាដាញីលោកទូទូលោកថោកថោកទេប្រាដាប្រាដានេះចង់បានអីកូនព្រៀបកងោកឯងព្រៀបកងោកនេះអ្នកទាំងគ្នាចង់បានអីលោកថោកថោកទេអឺបាទយកមកម៉ែលោកប៉ុណ្ណឹងលោកទៅវិញប៉ុណ្ណឹងអ្នកទាំងគ្នាអត់លោកច្រើននេះអាយយកមក25លោកទៅវិញនឹង25អាយយកមក20កូនលោកទៅវិញនឹង20កូនហើយអឺតែហើយនេះក្រែងគីឡូអីអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងអ្នកនរគ្នាចាំជួបគ្នានៅវីដេអូក្រោយទៀតហើយក៏បាយបាយអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយហ្នឹងចាំជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ